Hello all subscriber ទាំងអស់គ្នាយើងវិលត្រឡប់មកជួបគ្នាម្ដងទៀតហើយជាមួយនឹងវីដេអូថ្ងៃនេះដែរខ្ញុំនឹងមកប្រាប់អ្នកទាំងអស់គ្នាពីរបៀបធ្វើឲ្យកុំព្យូទ័ររបស់យើងដើរលឿនជាងមុនអូខេហ្នឹងហើយជាទូទៅកុំព្យូទ័ររបស់យើងប្រើពីមួយថ្ងៃទៅមួយថ្ងៃវាចេះតែកើននៅ file ដែលអត់ប្រយោជន៍ដែលយើងបាន download មកវាចេញពី website ផ្សេងៗហ្នឹងហើយតែសារតែយើងបានប្រយ័ត្នវាអាចនឹងមាន file ប្រឡំ file អីចូលមកក្នុងកុំព្យូទ័ររបស់យើងអញ្ចឹងទៅអញ្ចឹងវីដេអូហ្នឹងខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាពីរបៀបលុប file ដែលវាអត់មានប្រយោជន៍ដែលចាំបាច់សម្រាប់នឹងទុកនៅកុំព្យូទ័ររបស់យើងអូខេអញ្ចឹងកុំឲ្យខាតពេលយូរអ្នកទាំងអស់គ្នាអាចធ្វើតាមខ្ញុំតែម្ដងអញ្ចឹងអ្នកទាំងអស់គ្នាឃើញពាក្យដែលខ្ញុំ note នៅខាងលើនេះអូខេអញ្ចឹងអ្នកទាំងអស់គ្នាឃើញនៅកន្លែងចិត្ត window នេះហើយអ្នកទាំងអស់គ្នានឹងឃើញកន្លែង search ហ្នឹងអូខេអ្នកទាំងអស់គ្នាវាយពាក្យហ្នឹងតាមខ្ញុំមកហើយអ្នកទាំងអស់គ្នាចុចពាក្យថា enter មកអូខេអញ្ចឹងនេះគឺជា file ដែលអត់មានប្រយោជន៍សម្រាប់កុំព្យូទ័ររបស់យើងគឺគិតថាឃើញច្រើនមែនតើដោយសារតែខ្ញុំអត់សូវបានលុបវាអូខេអញ្ចឹងយើងដើម្បីលុបវាបានយើង select លើវាតែម្ដងក៏បានអូខេអញ្ចឹងឬក៏ file ហ្នឹងវាច្រើនពេកយើងចុច control និងអក្សរ A ក៏បានដើម្បីវា select ទាំងអស់ហ្នឹងទៅអូខេអញ្ចឹងពេលដែលយើង select ហើយយើង delete វាតែម្ដងមកអូខេគឺថាច្រើនមែនតើហ្នឹងហើយអញ្ចឹងគឺយើងលុបវាអស់ទៅបាច់ទុកទេវាអត់ប្រយោជន៍ធ្វើតាមខ្ញុំបានអ្នកនរគ្នាចូលមកកន្លែងចិត្ត window នឹងដដែលមកហើយអ្នកនរគ្នាវាយពាក្យថា TEMP នឹងមកអូខេអញ្ចឹងអ្នកនរគ្នា enter វាតែម្ដងមកកន្លែងហ្នឹងសូមអធិស្ឋានអ្នកទាំងអស់គ្នាវាយពាក្យថា run អ្នកទាំងអស់គ្នាវាយពាក្យថា run មកអូខេអញ្ចឹង open វាមកអូខេកន្លែងហ្នឹងអ្នកទាំងអស់គ្នាវាយពាក្យថា TEMP ហ្នឹងមកអូខេអញ្ចឹងពេលដែលអ្នកទាំងអស់គ្នាវាយហើយអ្នកទាំងអស់គ្នាអូខេវាមកអូខេវានឹងចូលមកដល់កន្លែងដែល file ដែលអត់មានប្រយោជន៍ដែលសម្រាប់កុំព្យូទ័ររបស់យើងទុកនាំតែធ្ងន់ហ្នឹងហើយអញ្ចឹង select លើវាមកអ្នកនរគ្នាចុចពាក្យថា delete ហ្នឹងមកអូខេបន្ទាប់ពីយើងបាន delete វាហើយយើងខ្វែងចោលមកវិញមកហើយយើងចូលមកដល់កន្លែងនេះម្ដងយើងចុចពាក្យថា runខ្ញុំសុំទៅពីសិនអូខេយើង copy ដាក់ក៏បានយើងវាយវាបញ្ចូលក៏បានហើយយើងចុចចូលមកកន្លែង run ហ្នឹងមកដូចតែដើមហ្នឹងមិនណាហើយយើងវាយពាក្យ pre-tick ហ្នឹងបញ្ចូលមកហើយយើងអូខេវាមកអូខេកន្លែងនេះដោយសារតែកុំព្យូទ័ររបស់ខ្ញុំបានលុប file កន្លែងហ្នឹងចោលហើយអញ្ចឹងវាអត់ load ឲ្យទៅទេអូខេបើសិនជាកុំព្យូទ័ររបស់អ្នកទាំងគ្នាអត់បាន load ទេអ្នកទាំងគ្នាអាចធ្វើតាមដែលខ្ញុំប្រាប់ហ្នឹងមកហើយអ្នកទាំងគ្នាចូលទៅលុបកន្លែងហ្នឹងមកអូខេអញ្ចឹងចំពោះចំណុចបន្ទាប់ចំពោះចំណុចនេះអ្នកទាំងគ្នាចូលមកតាមខ្ញុំនេះមកអូខេអ្នកទាំងគ្នាឃើញនេះកន្លែងនេះតោះមកអ្នកទាំងគ្នាចូលទៅកន្លែង DPC ហើយអ្នកទាំងគ្នានឹងឃើញកន្លែង 3D ហ្នឹងហើយអញ្ចឹងអ្នកទាំងគ្នាមកស្ដាំទៅលើវាមកហើយយកពាក្យថា property អូខេអញ្ចឹងកន្លែងហ្នឹងគឺយើងត្រូវ decline វាដែរអូខេអញ្ចឹងសម្រាប់នេះគឺជា file អត់ប្រយោជន៍ដែលវា store នៅលើកុំព្យូទ័ររបស់យើងដែលធ្វើឲ្យកត្តាដែលធ្វើឲ្យកុំព្យូទ័ររបស់យើងដើរយឺតអញ្ចឹងយើងធ្វើការ clean up វាតែម្ដងមកអូខេអូខេអញ្ចឹងយើងចុចអូខេបន្តមកអូខ
chẳng bắt đầu bây giờ bạn clean up về hỏi cứ dân khoai như mà bình mà này chẳng dân cho mà cái lại ní mới tiệt xong phải chạm phong đá cho mua cái lại ní về đại dân lúc nở với tỏ nở pha xem nhưng ôi ta pha nhưng chơi từ lúc nở pha là vậy mùi cho ok chẳng nhom ôi ta tha nhưng chơi từ lúc nở pha mùi ní chó ok nhưng lúc nở rụt hiệp mùi ní chắc này đó này cho mà lại recycle biển nâng ní cứ chia pha lại dương ban lúc mình nâng tàng pha lại khi ban bằng hai này đó này đã ban lúc tăng từ vốn máu về còn lột cho mang lại nâng lại thì chẳng về đây computer bảo dương ban lúc pha sen chân viên nâng lột cho mang lại nhưng mà tăng thì đây chẳng làm bây giờ mà về ở này đó này cho mang lại nâng máu cho mà lại recycle biển nữa đây là này thôi nhé ok cho mà lại recycle biển nữa hơi là đó này select level là ngõ má rồi có khi khách control A các bạn ok chẳng một tập select level là ngõ hơi này đó này delete video chào tặng ngõ máu ok chẳng công ta bà dân là lục về trình bị computer bạn lục về trình nhé ok cái này ní bà xin chỉ viên lục ở toàn ở thế nhưng continue về má hay có skip về màu ok chẳng một tập về dân lục ở thấy cái dân ai bẹt má ok chẳng bỏ công ta bỏ dưỡng cái ban lục vào lại về admin bị dạo cho hay chẳng mẹp xong bị chạp không đấy mẹp ca thơ tam việc thì ní cứ ở miền Bắc qua từ đó file rồi có ai cái xa rồi bọn này là như thế thì việc còn tại chui lúc nơi file sen để bị admin bây giờ sẽ mẹp công tâm bởi dương này chẳng cứ về đại diện lục hơi công tâm bởi dưỡng viên là riêng xa chuyên môn ấy vì admin file là nhẹ nhảy file lại ở giáo chứ việc dương ban lục tranh việc hay chẳng cứ việc đá smooth thầm đá chẳng video nó cứ miền tập anh năng tế bà xin chị này đó này có tha mình bây giờ xem này đó này chui cho like và subscribe ở video bọc nhưng mà nè môi phóng ok chẳng cứ nhóm miền tập anh năng tế dương chụp nên là video cái nói nơi chừng này đăng to tiệt ok bye bye